ស្វាគមន៍មកកាន់វីដេអូមានបច្ចេករបស់អាន់ដាខ្ញុំនឹងបង្ហាញឲ្យអ្នកពីរបៀបធ្វើ thumbnail បែបនេះយើងចូល Google ហើយយើង search ពាក្យថា Canva ទៅ Canva ហ្នឹងគឺជាកម្មវិធីដែលឲ្យយើងធ្វើ thumbnail នឹងបាន thumbnail ហ្នឹងវាជាហុកមួយដែលអាចទាក់ទាញឲ្យមានអ្នកមើលវីដេអូយើងច្រើននៅក្នុង YouTube ឯជាដើមអញ្ចឹងពេលយើងចូល thumbnail ហើយយើងចុចកន្លែងរកកន្លែងដែល search នេះបន្ទាប់មកយើង search ថា YouTube thumbnail អ្នកគ្នាគាត់តែ search ថា YouTube thumbnail ទៅវាចេញមកអ្នកនរគ្នាហើយពេលយើងឃើញហើយយើងចង់រករូបបែបណាយើងចង់មកធ្វើក៏សាច់ទៅលើយើងហើយកន្លែងបូកហ្នឹងគឺខ្ញុំមានន័យថាយើងចង់វាបង្កើតឬក៏ design ឲ្យខ្លួនឯងជាងចុចលើហ្នឹងទៅហើយមួយទៀតបើអ្នកនរគ្នាឃើញរូបមកុដនៅខាងចុងនេះមានន័យថាវាទាមទារយើងបង់លុយអញ្ចឹងបើយើងចង់បានអាហ្នឹងយើងបង់លុយអីទៅបើអ្នកគ្នាចង់បាននេះគាត់ទៅ scroll រូបមើលរូបអ្នកនរគ្នាចង់ធ្វើចង់ design គំរូតាមហ្នឹងទៅបានហើយខ្ញុំនឹងយករូបមួយនេះមកបង្ហាញអ្នកគ្នាហើយគាត់ទៅចុចទៅប៉ុកខ្ញុំទៅបានហើយតែពីចុចហើយអ្នកនរគ្នាចង់ការកុនវាទៅលើអ្នកនរគ្នាបើយើងចង់សេចុចឡើង save តោះយើងចុចពាក្យ download ទៅវាមកអ្នកនរគ្នា Thanks so much